សូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរ៉ុបព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះឆានែលយើងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអត្តបទព័ត៌មានមួយមានចំណងជើងថាបុរសដែលចាប់ចងស្ត្រីមានផ្ទៃពោះ4ខែជាប់នឹងទ្វារត្រូវបានគេស្គាល់អត្តសញ្ញាណហើយគឺជាមន្ត្រីចាតែមើលនឹងចូលអត្តបទព័ត៌មាននេះកាន់តែលម្អិត សូមប្រិមិត្តមេត្តាជួយចុច Subscribe និងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតចានាថ្ងៃទី6ខែមេសាឆ្នាំ2020មានហេតុការណ៍បង្កភាពភ្ញាក់ផ្អើលពេញបណ្ដាញសង្គមហ្វេសប៊ុកមួយបានកើតឡើងដោយវីដេអូឃ្លីបមួយត្រូវបានមហាជននាំគ្នាសៀចែករំលែកយ៉ាងច្រើន ចាស្ដីពីបុរមនៈត្រូវជាម្ចាស់ផ្ទះជួលមួយកន្លែងបានប្រើប្រាស់អំពើហិង្សាមកលើស្ត្រីម្នាក់ដែលនាងកំពុងតែមានផ្ទៃពោះ4ខែថែមទៀតផងចាយ៉ាងណាមិញបើតាមរយៈវីដេអូនិងរូបភាពដែលបានចែកចាយនៅលើបណ្ដាញសង្គម Facebook នៅព្រឹកថ្ងៃទី6ខែមេសាឆ្នាំ2020 បង្ហាញអំពីបុរមនៈ បានចាប់ស្ត្រីម្នាក់ហើយបានឲ្យលោកយាយម្នាក់ទៀតហុចក្រមាឲ្យដើម្បីយកមកចងដៃស្ត្រីជាអ្នកជួលបន្ទប់ចាហេតុការណ៍នេះកើតឡើងនៅថ្ងៃទី5ខែមេសាឆ្នាំ2020នៅក្រោយរោងចក្រឥណ្ឌាភូមិព្រៃទាសង្កាត់ចោមចៅបីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចាជាមួយគ្នានេះដែរ បុរសដែលជាអ្នកចាប់ចងស្ត្រីមានផ្ទៃពោះ4ខែជាប់នឹងទ្វាររបងត្រូវបានគេស្គាល់អត្តសញ្ញាណហើយគឺបុគ្គលរូបនេះមានឈ្មោះអ៊ូប៊ុនធីភេទប្រុសអាយុ 41 ឆ្នាំមុខរបរជាមន្ត្រីសាធារណការនិងម្នាក់ទៀតដែលជាអ្នកហុចក្រមាឲ្យទៅបុរសខាងលើមានឈ្មោះស្រេងឆេងលីនភេទស្រីអាយុ 61 ឆ្នាំ ជាម្ចាស់ផ្ទះជួលចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពីឆានែលយើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និងឡាយឲ្យឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា